បដិសេធនេះធ្វើឡើងនៅក្នុងបទសម្ភាសន៍របស់រដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធនៅរសៀលថ្ងៃអង្គារទី28នេះនៅលើកញ្ចក់ទូរទស្សន៍តូតូកការបកស្រាយនេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរបានប្រើហិង្សាទៅលើពលរដ្ឋដែលមានឆន្ទៈចង់បានហ្វ្រេកង់ទូរទស្សន៍និងដំឡើងកម្លាំងផ្សាយសម្រាប់វិទ្យុសម្បុកឃុំតាមរយៈការហែកក្បួនដោយសន្តិវិធីនិងអហិង្សានៅមុខក្រសួងព័ត៌មានបណ្ដាលឲ្យរងរបួសធ្ងន់និងស្រាល7នាក់ទោះជាយ៉ាងណាលោកមុំស្នងដូថាប្រជាពលរដ្ឋទាំងនោះនឹងផ្អាកការទាមទារនេះមួយរយៈក្នុងអំឡុងពេលបន់ជោឆ្នាំចិនក្នុងសប្តាហ៍នេះហើយលោកនឹងដាក់លិខិតស្នើសុំបង្កើតហ្វ្រេកង់ទូរទស្សន៍និងដំឡើងកម្លាំងផ្សាយវិទ្យុសម្បុកឃុំបន្តតាមខេត្តទៅក្រសួងព័ត៌មាននៅសប្តាហ៍ក្រោយទៀតរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបានលើកឡើងថាកន្លងទៅប្រធានវិទ្យុសម្បុកឃុំលោកមុំស្នងដូធ្លាប់បានបញ្ជាក់ជំហរថាខ្លួនគាំទ្រគណៈបក្សសង្គ្រោះជាតិពេញទីលោកបន្តថាក្រៅពីវិទ្យុសម្បុកឃុំនៅមានវិទ្យុមួយចំនួនធំទៀតដែលមាននានាការវាយប្រហារទៅលើរដ្ឋាភិបាលក្នុងនោះរួមមានវិទ្យុសារិកាអាស៊ីសេរីនិង VOA ជាដើមហើយមានវិទ្យុជាច្រើនទៀតដែលនៅក្នុងប្រទេសកម្ពុជានេះដែលមាននានាការកំពុងតែរិះគន់នឹងការប្រឆាំងរដ្ឋាភិបាលប៉ុន្តែយើងទទួលយកទាំងអស់តែនេះមានកសែតទៅទៀតដូច្នេះការថែយើងនិយាយថាទូរទស្សន៍មួយវាជាតំណាងនៃសិទ្ធិបញ្ចេញមតិវាជាការខុសឆ្គងណាស់យើងគេមើលឃើញថាសិទ្ធិភាពទាំងអស់ដែលអ្នកទាំងអស់គ្នាបានធ្វើរាល់ថ្ងៃនេះគឺជាការបង្ហាញនៅពីការទទួលស្គាល់នៃការសិទ្ធិបញ្ចេញមតិប្រធានវិទ្យុសម្បុកឃុំលោកមុំស្នងដូមានប្រសាសន៍ថាការបកស្រាយរបស់រដ្ឋមន្ត្រីក្រសួងព័ត៌មានគឺគ្រាន់តែជាលេសមួយហើយមានលក្ខណៈខុសទាំងស្រុងលោកបន្តថាប្រសិនបើលោកខៀវកញ្ញរិទ្ធលើកឡើងបែបនេះគឺមានន័យថារដ្ឋាភិបាលផ្ដល់សិទ្ធិនឹងអ្វីឲ្យទៅតែវិទ្យុឬទូរទស្សន៍ណាដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះគឺខុសនឹងគោលការណ៍លទ្ធិប្រជាធិបតេយ្យគេដែលគូធ្វើពាក្យសុំហ្នឹងគូមិនមែនប្រាប់ថាដោយសារតែគូនិយាយការនយោបាយខាងគណៈបកប្រឆាំងឬគណៈបកប្រជាជនទេគូសំអាងទៅលើច្បាប់នេះទៅរកខំលួយហើយគោលការណ៍របស់រដ្ឋាភិបាលគូអត់និយាយពីរឿងនយោបាយទេហើយបើសិនជាឯកឧត្តមជឿចង្រិតចោទអត់យកគូជារដ្ឋយោមួយគាំទ្រនយោបាយគណៈបកប្រឆាំងឬណាមួយចុះវិសុទូទស្សន៍បាយ័ង CN ហើយនឹងផ្សេងទៀតដែលគេគាំទ្រនយោបាយរបស់ TTT នោះមិនក៏គេមាននាយកប្រតិបត្តិនៃអង្គការឃ្លាំមើលការបោះឆ្នោតមួយឈ្មោះ Conference លោកកុលបញ្ញាមានប្រសាសន៍ថាលោកមិនគាំទ្រចំពោះការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងព័ត៌មានទេព្រោះបើតាមការសង្កេតរបស់លោកកន្លងមកវិទ្យុដែលលើកឡើងខាងលើនេះគឺគេព្យាយាមធ្វើការដោយឯករាជ្យប៉ុន្តែរដ្ឋាភិបាលព្យាយាមគេចវេះដោយមិនព្រមសហការជាមួយគេនោះទេលោកបន្តថារដ្ឋាភិបាលមានសិទ្ធិផ្ដល់នៅអ្វីដែលប្រជាពលរដ្ឋត្រូវការជាក់ស្ដែងដោយទូរទស្សន៍ឯករាជ្យឆ្លុះបញ្ចាំងពីការបោះឆ្នោតនៅមិនទាន់មាននៅតាមទីជនបទនៅឡើយទេគឺមានតែប្រព័ន្ធផ្សព្វផ្សាយដែលមាននានាការទៅរកគណៈបកកណ្ដាលអំណាចលោកកុលបញ្ញាឲ្យដឹងទៀតថាបើប្រៀបធៀបពីប្រព័ន្ធផ្សព្វផ្សាយដែលមាននានាការទៅគណៈបកប្រឆាំងគឺមានចំនួនតិចណាស់ហើយមានគម្លាតឆ្ងាយជាមួយនឹងគណៈបកប្រជាជនកម្ពុជាជួយទេប្រចាំមើលទៅក្រៅទៅពីគណៈហើយទៅគណៈបកសង្គ្រោះជាតិអីឃើញមានតែមួយពីរអីទេដែលគាត់ផ្សាយទៅរឿងគណៈបកគាត់ហ្មងណាគណៈបកប្រជាជនមានច្រើនណាស់រាប់សិបដែលផ្សាយទៅរឿងគណៈបកខ្លួនឯងហ្នឹងហើយអ្នកឯករាជ្យខ្ញុំមានទិញទួយទេវិជុហើយបើទូរទស្សន៍អត់តំណងខ្ញុំមិនដឹងថាតើគាត់បកស្រាយដោយសារតែរឿងអញ្ចឹងឬក៏រឿងថាអត់ហ្វ្រេកង់វាដូចជាមានបញ្ហាច្បុកច្បល់ដែរអំពីការគ្រប់គ្រងមែនតើវាតំណោះផលប្រយោជន៍ដែរយើងឲ្យទៅក្រសួងព័ត៌មានហើយក្រសួងព័ត៌មានតែជាក្រសួងកាន់កាប់ដោយគណៈបកប្រជាជនអញ្ចឹងទៅវាមានបញ្ហាដែរណាការនៃគ្រប់គ្រងមួយឲ្យមានយុត្តិធម៌និងសមត្ថភាពនៅក្នុងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយរបាយការណ៍អង្គការ Conference ចេញផ្សាយនាពេលថ្មីនេះឲ្យដឹងថានៅប្រទេសកម្ពុជាបច្ចុប្បន្នវិទ្យុដែលផ្សព្វផ្សាយមានជំហរឯករាជ្យរួមមានវិទ្យុសម្បុកឃុំ VOA អាស៊ីសេរីនិង VOD ក្រៅពីនោះនៅមិនទាន់ឯករាជ្យនៅឡើយទេសម្រាប់ទូរទស្សន៍វិញនៅមិនទាន់មានភាពឯករាជ្យនៅឡើយទេដែលនេះជាផលវិបាកក្នុងការអភិវឌ្ឍដំណើរការលទ្ធិប្រជាធិបតេយ្យខ្ញុំជូនស្រីណុច VOD ភ្នំពេញ